ដល់ហើយខ្យល់មកងាយបាយបាយពីទឹកខាងជើងអូនាតដឹកងាយដល់ហើយខ្យល់មកងាយបាយបាយពីទឹកខាងជើងអីធ្វើបុណ្យតែខិនភូមិយើងសង្សារមុំបងI'm not a man.
ីវោបរិខាអមត្របច្ច័យផងដែរកំពុងតាដកនឹងស្បងជីវោបរិខាអមត្របច្ច័យផងដែរកសាងវត្តវាសាលាហូហាមានណល់ឲ្យខ្មែរកាន់តែឋានខ្លាំងកសាងវត្តវាសាលាហូហាមានណល់សងទទួលបរិស័ទណាយស្រស់ស្រួលបានបនគ្រប់ប្រាណអានីសងគុំតាមយងអន្សាក៏សល់ឡាយបានមកបានដល់ជាតិក្រោយអានីសងគុំតាមយងហើយខ្មៅនឹងខ្មៅសងសងសំឡឹងកូនកYou're the one.